បាទនេះឲ្យទៅឃីមូរ៉ាគឺបាឃីមឌីម៉ាបាទបងមកកើតបាទកាលនេះប៉ះជើងខ្លាំងបងប្អូនតែកាលគាត់ថាអីមួយពីម្ចាស់ខ្សែក្រវ៉ាត់គាត់លេខ7បាទឈ្មោះថាឆាត់ឆៃពីខែសានឆៃឬក៏បាទឆាត់ឆៃបាទសធានផងកាលាករថៃនេះទៅវិញបាទជួបរងរវីបាទនៅសុកថៃតាំងនេះមកប៉ះឃីមូរ៉ាសិនបាទចូលដល់លើកទី2បាទមួយទៅមួយមកចាក់ស្ដាំពីបរា
ាទធាក់ស្ដាំពីបរាបាទធាក់យើងក្រោមបាទធាក់ឆ្វេងយីកឡាកោថៃបាទឆាត់ឆៃទូចូលជង្គង់ហោះតែបាទគេចផត់តិចបាទគេហៅឆាបាទឆាផត់ដល់ឆ្វេងដៃសងឆ្វេងវិញបាទពីគេមរាគាត់តាមបាទឆាត់ឆៃគាត់តាមឆាត់ឆៃចាប់យើងជាប់អឺបាទកាយឆ្វេងស្ដាំបោះឆ្វេងតសាំបាក់តាមតែសងកាយកាយសាំទៅមកបាទមកសាំចុងក្រោយពីបរាតសាំពីឆាត់ឆៃចាក់យើងម្នាក់ចោលបាទបាទចូលជ្រុងចូលជ្រុងបាទបោះឆ្វេងចូលសងសាំដៃអីចាតសាំមកជើងកាយសាំមកកែងអូយោបាទទៅស្មោទៅមកកាច់ដួលទេបាទឲ្យចូលគ្នាបាទមកមកស្វាយនេះជាប់កោបាទមកមកស្វាយជាប់កោបាទមួយមួយច្បាស់ច្បាស់ពីគេមករាបាទកាលកោថៃក៏មិនកជ្រុលណាស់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 ដែរបើវាយតាមក្បាច់តាមក្បាច់តាមខ្លួនបាទឈាមហួយបាទនឹងពេលឈាមហួយបាទបាទបន្តែនេះជាសិល្បៈបាទសិល្បៈ